គំព្រះលោកកវីទូសັບពញវាយជាគ្រូបាត់ធាយីអិនព្រំយំយ៉ាងគុណថាពីអសរាយនេគីនឹកមនុស្សសលោកឯអង្គប្រាំងវិញចិត្តតមីសមយាយសុភីត្រង់ជ័យជោគអសង្ឃវខយាតណ្ហារោគយោនយកកាយព្រះនិព្វានធាតុអង្គមតាអង្គមអាយនឹកគុណសរាសរៈមនុជាភោជនៈត្រៃលក្ខណាពុទ្ធំធម្មំសង្ឃំមហាមេត្តាយបៃតាទីអគុណណាំងចាប់ត្រៃបណាប់តាមកំណត់សង្ខេប3បទសង្មតាចាប់ត្រៃបណាប់តាមកំណត់សង្ខេប3បទសង្មតាតតអនន្តរង្គតាំងគៀតថាបាទទៅចាញ់ជាពីងប្រាន់និបាតអូនអង្គគោរពគ្រូបាទជាយលោកតាលោកយាយពុទ្ធបរិស័ទកំពុងសាងស្ពានទៀនបរមត្តឡាំងកាត់ក្លែកច្រេះតណ្ហាស្វែងរកនិព្វានឋានអង្គមតៈដោយកាលអង្គអសង្ខវខយារលត់មកចាប់ស្ងប់តណ្ហាប្រកជូនប្រជាទាំងប្រុកស្រីអហិយន្តังអហង្ខយន្តោមហង្ខមោហោអកករណីមានកិច្ចមានកលឆ្ងល់ពីរឿងអីតែអញ្ជើញអ្នកស្រីឡើងមកអាយប៉ះប៉ះស្អិតទៅទើតយឺតទៅតាត់ដេចនៅម៉ាត់ម៉ាត់ដល់ទៅខ្សែផ្លាយលួចឆ្លុកកញ្ចក់សក់ឡើងលបាយជួបនឹកមេម៉ាយចង់ដាក់លបោយកត្រឹងជើងពីក្រោយមនាលអង្គវសោកយតែជើងសំវែងកន្ទ្រឹងជើងពីក្រោយជួបស្រីញយដងលបងដាំងលបោយកំឡាំងកំសោយរកវធោព្រះធរណីតថ្លៃរាល់ថ្ងៃ
ីហើយនៅបើហ៊ានតែឆ្លើយអូចូលភ្នោមើលរូបមើលរៀងនាងអាអសោប៉ប៉ាក់ណៃកោតាមើជ្រួញក្របបានសក់យងដំណើរបងខ្លោងសក់បងរួញអូនមេមានឈៀងហើយបងមុខអក្រក់ឲ្យបានសក់យងដំណើរបងខ្លោងឲ្យសក់បងរួញមិនមែនដូចអ្នកមុខជួហួយចាំឡើងជ្រួចមិនដែលស្រ័យជួបអ្នកមកដកសយមួយខែបើបានដេកក្បែរបាត់ឆ្ងាញ់បាយណណាញញឹកគឺអស់លុយចាយហើយបងបានបាយដូចបាយប្អូនមនុស្សប្រមាថទឹកថ្ងៃថ្នោតជូតទៅណារុយអ៊ូហើតាមរុំយ៉ាងដូចដឹងហឿងឯងមនុស្សប្រមាថទឹកថ្ងៃថ្នោតជូតទៅណារុយអ៊ូហើតាមរុំថ្ងៃមុនក្មេងគាត់ក្បែរវត្តប្រឡូកថែមហើយដាច់មកទុំមីចំពីមុខណពីតុពីតូចសែនខូចញីលេងតែហឹងរៀងស្គមកំប្រឹងខំអពុករត់ហឹងអត់ខោយីហៅអមកដល់ក្លាក់ប្រឡុកដួលបាំងជើងហើយចង់សុំចាញ់អ្នកមកគ្រាចាំក្រោយជួបគ្នាទៀតកនយើងហើយចង់សុំចាញ់អ្នកមកគ្រាចាំក្រោយជួបគ្នាទៀតកនយើងជួបក្រោយចាញ់អ្នកដាក់មេភ្លើងបញ្ឆេះលន់តើងដំឡើងហើយយើងសុំដាក់ចិត្តប្រណិប័តកំពូលសម្ផាប់ប្រឡាប់ប៉ាយើងសុំដាក់ចិត្តប្រណិប័តកំពូលសម្ផាប់ប្រឡាប់ប៉ាឬពលអរិយពាកមុសាដាច់ត្រៃសរណាប្រជិនស្រីអង្គអាប្រគុណអនន្តណាស់អេខ្ញុំមិនចាំងចំអកបកសំដីអង្គអាប្រគុណអនន្តណៃណាស់ខ្ញុំមិនចាំងចំអកបកសំដីបន្តុងបងអាប់ខុសច្បាប់ស្រីសូមប្រោះខន្តីក្តីកង្រណាអហង្វន្តាមិសរស័យកាយាវិជ័យសង្ចិត្តាតទៅដកស្រង់អង្គដេកាកាលប្រះសម្មាគង្ធម្មីគេរវាំងវត្ថុឲ្យមានទាំង5ជាសក្ខីកម្មប្រាំងភ័ង្គកវីវត្ថុថ្ងៃមានទាំង5ជាសក្ខីបកម្មប្រភ័ង្គកវីកំណើត7កើតស្មើគ្នានឹងអង្គភកវីត្រង់ប្រសូតនេះឧបកិច្ចទាំង5បរមមកគ្រូសពញូត្រង់ត្រាំងរៀងរហូតទេ
ចទាំង5បរមមកគ្រូសពញូត្រង់ត្រាក់រៀងរហូតបារមីថ្កើងក្រៃថ្ងៃប្រសូតរហូតត្រង់ត្រាក់ព្រះនិព្វានគ្រប់អង្គសាវកសាវិកាត្រង់បានកត់ត្រាចានិទានដំណើរជីវិតប្រពុតធញាតទុកក្រន់ជាយានស្ពានបរិស័ទទៅត្រង់យំបួងលះអាកាសបាក់ស្មងខាងឯខណៈថ្ងៃនោះកាលព្រះត្រង់យំបួងលាំងកាត់ដោយរិនដែកជាងទងបរមន្ណកំណត់បរិចាង5នោះអផងកំណត់7កើតនៃស្មើគ្នានឹងអង្គស្ញាំងមីប្រសោតនៃផងប្រសោតនេះផងសូមសួរបាញ់ចឹងទៅនឹងបងត្បិតអូនបំណងឯចង់ប្រកាសពិសេសរូបអូនចង់ស្វែងយល់អំពីឫសគល់នៃពុទ្ធប្រវត្តិព្រងបងចឹងប្រាច់អាចប្រកាសកំណត់កំណត់ទាំង5អពីទី1គឺអវ័យស្ដីបរិយាយអេអើអើយទី2បកស្រាយតាមទី1គឺអវ័យស្ដីបរិយាយទី2បកស្រាយតាមវិញធីរហូតដល់ចប់ទី7តាមកម្មវិធីនាទីអបងយេយតាក់តាំងនន្តរាំងសត្វាមិនតគិតថាពាក្យចាចងតាក់តាំងនន្តរាំងតាំងសត្វាបន្តគិតថាពាក្យចាចងសូមស្ដាប់សេចក្តីវិជ័យបងចំឡងអក្ការពុទ្ធិកាព្រះកែសហជាតិវធំទាំង7បដិសន្ធិស្មើគ្នាណាស់សហជាតិវធំទាំង7បដិសន្ធិស្មើគ្នាណាស់កាត់ឡើងថ្ងៃខែយាមស្មើប្រះចាំស្ដាប់ឲ្យច្បាំងណាដូនជីបាញ់ហាលោកជីទី1មហាពន្លកពន្លឹកលើធរណីអើយទី1មហាពោធិព្រឹកពន្លកទៅពន្លឹកលើធរណីដែនពុទ្ធកយាជារមណីជាទីគោរពមកលុបអមរិតទី2គឺប្រះនាងពំពីយសោធិរាល្អបណិតប្រសូតពេលមកតង់លំអិតស្មើប្រាំងចំស្និទ្ធនាមសុថត់ទី3គឺនាយឆាន់អាមាតអង្គរងវៃឆ្លាតក៏ប្រពត្តប្រសូតពេលមកស្មើសុថត់នេះគឺប្រវត្តិដល់ប្រពៃទី4កបយួនសូមបញ្ជាក់សេះកន្ធកੰងអាចិន័យទី4
ាប់ជួនសូមបញ្ជាក់សេះកន្ធកង្អាចជានៃមានមាត់យ៉ាងមុំសំលលីសែងចេះញាតញៃវៃរហ័សទី5គឺព្រះមហាអានន្ទរៀនចប់សតន្តបីដកច្បាស់វិន័យអភិធម្មព្រះធរព្រះចំណេះជ្រៅជ្រាំងព្រះសាវកប្រមួយកឡុងទាយីអាមាតប្រសូតស្អាងស្អាតស្មើចំភ័ងប្រមួយកឡុងទាយីអាមាតប្រសូតស្អាងស្អាតស្មើចំភ័ងសហជាតិប្រណិតពិសិដ្ឋនៃជាកាត់ស្របកលាំងប្រជិនស្រីប្រាំពីរកំណប់ត្រប់តាំងបួនត្រៀមខ្លួនផុសថ្វាយប្រាំងចាំងក្រៃប្រាំពីរកំណប់ត្រប់ទាំងបួនត្រៀមខ្លួនផុសថ្វាយប្រជិនស្រីលិចវិញកណ្ដាលភពផែនដីក្នុងថ្ងៃប្រអង់ត្រង់បានត្រាស់សហជាតិវត្ថុទាំង7ឆ្លៃជូនដូនជីស្ដាប់ឲ្យច្បាស់សហជាតិវត្ថុទាំង7ឆ្លៃជូនដូនជីស្ដាប់ឲ្យច្បាស់បើស្ដាប់បានហើយសូមប្រសាសន៍តបឲ្យរហ័ងមកខ្ញុំវិញកសលពេញសាទុំសាទុំសោណាតមេភន់ទេបានផ្ដល់កសលលីពេញសូត្រចាប់សូមរត់ចាប់ទុនទិញបំពេញម៉ាំងផលដល់សោណាតាទីមួយសូមថាវត្តនេះធន់តោគឺវាំងវត្តធំ5ប្រការវាំងវត្តធ5ប្រការកិលេសធម្មងៃសាកាឆាសួរពីធរអាព្រះចិនស្រីកាលប្រាំងអានន្តសួរសាមពុតដោយលុតចង្គង់ពងសេរសីទួលសួរប្រាំងអង្គត្រង់បារមីកើតវងធំអីគួបោអើជាកោតវីប្រាំងអង្គត្រង់វីនឹងពៀនបរិស័ទរាប់លៀនធ្វើវណ្ណទីបរិស័ទរាប់លានធ្វើវាន់ទាបាននៅមាំងផលផ្ដល់សង្ឃាសូមព្រាំងឈ្នាំងមាចែងខ្លៃខ្លៃមនាលអាវសអណត្តណៃណកៃចាំស្ដាប់សັບសំដីមនាលអាវសអណត្តណៃអ្នកកាយចាំស្ដាប់សពសេចក្តីនេះគឺប្រអោប្រោប្រណីនៃព្រះជិនស្រីដល់អានន្តក្រោយកថាគាត់រលត់ខណ្ឌអើយទៅកាន់និព្វានគ្មានពាក់ព័ន្ធក្រោយកថាគាត់រលត់ខណ្ឌទៅ
ុកាន់និព្វានគ្មាតពៈពន់មាន4ប្រការណាអនន្តគួរធ្វើអភិវន្តចង់អញជាលីបើភិក្ខុភិក្ខុនិសង្ឃនិងអង្គបរិស័ទគ្រប់ទាំងទីនិកតថាគតត្រូវអញជាលីដល់ទីទាំង4ជួនចំណាំគ្រប់អាយុអើយសាធុណកាយកុសលកម្មហើយត្រូវគោរពគ្រប់អាយុសាធុណកាយកុសលកម្មប្រាងវិជ្ជាជានីគ្រប់គ្រាចាំបណ្ដាំតួអង្គប្រសម្មាពុជាសង្ឃជាន ិយឋានកន្លែង4បានណមកសេកាពុជាសង្ឃវិជ្ជានិយឋានកន្លែង4បានណមកសេកាទី1កាលអង្គព្រះសម្មាចតិមេត្តាប្រសូតផ្កានទី2កន្លែងព្រះត្រាស់ដឹងត្រង់នឹងសង្ឃវិជ្ជនីយឋានទី3កន្លែងត្រង់ត្រាស់បានទៅក្រុងពរិញ្ញសីយ៉ាងក្នុងព្រៃមកទេវេលវណ្ណអើយនិមន្តសម្ដែងធម្មចង្កាំងមកទីវេលវណ្ណនិមន្តសម្ដែងធម្មចកੰងប្រោះបញ្ចੰងវគីទីសុខខੰងទីតាំងសម្ដែងនៅធម្មចੰងអើយទី4ត្រង់បរិញ្ញនិព្វានអើយនិងព្រះត្រង់ញៀនត្រាំងបញ្ជាក់ទី4ត្រង់និព្វាននេះប្រះត្រង់ញាតត្រង់បញ្ជាគិរវៈវត្ថុ5ទៀតអ្នកកាលប្រះសាវៈបាទកត់ត្រាក្រោយពីព្រះអង្គត្រង់និព្វានកំណត់ថាមាន5ប្រការទី1ប្រពុតបੰងដេម៉ាទី2ប្រមហាពោទិព្រឹកទី3ឯប្រសរីរកកធាតយើងត្រូវអភិវាទនិងរំលឹកទី4ពុស្ថោបនខាត់តរឹកគោរពរំលឹកព្រះចេតដីទី5គឺព្រះធម្មខណ្ឌ84000សតបាលីនៅក្នុងប្របីដកទាំង3ប្រសោតវិន័យប្រអប់ភិធម្មបានប្រធមមកខណ្ឌដ៏ឧត្តមឯងប្រសូត21000ប្រធមមកខណ្ឌនៃដ៏ឧត្តមរីព្រះវិន័យមេតប្រធមខណ្ឌសំ21000ដែលប្រអប់ពីធម្មមេត42000ចម្រើនធម្មមកខណ្ឌថែ84000រອບហោហែបរិស័ទបានថែលុងសពថ្ងៃសាធុសាធុអាយុវណ្ណងសំខាំងពលាំងសោមនឹងថ្លៃសាធុសាធុអាយុវណ្ណងសំខាំងពលាំងសោមនឹ
ាំងថ្លៃប្រាជ្ញារំលេងដូចពេជ្រឆ្នៃចាំងចែងភ្លឺអៃដោវេហាចាំជាមង្គលមួយអ៊ុនដំកលែនធំមាំងអីសាកាច់ឆាចាំជាមង្គលលីមួយអ៊ុនដំកលែនមកធំនឹងសាកាច់ឆាសោមសោមប្រសិទ្ធទីនាមជូននៃរៀមរាថាលោកអាចារ្យក្មេងតែម្ដងនាងបានល្អផងមួយខែទៅវត្តប្រមាណនេះដងបានជាប្រុងបងនៅចាំស្ទាត់លោកអាចារ្យបានទៅវត្តសង្ឃមកអេអាចារ្យដូចខ្ញុំកុំមិនចាអាចារ្យបាំងឈើចេកទេវត្តទេខ្ញុំកុំមិនចាអេអាចារ្យបាំងឈើចេញទៅវត្តគម្ពីរនៃការមិនសូវស្ទាត់ទៅវត្តគឺទៀងជ្រៀកអាយ៉ៃកាលពីចូលឆ្នាំថ្ងៃដំបូងនាំក្មេងលេងឈូងជ្រៀងប្រប់កៃទៀងប្រត់យឺតយឺតពឺតអស់ដៃអាចារ្យកាលៃថ្ងៃចូលឆ្នាំអីនាំក្មេងលេងចូលឆ្នាំព្រងត្រូវថែទាំប្របីនេះសូមសួរសរុបមុននៃជប់ជ្រៀងមាននាងសូមសួរសំនួរពីរសួរមួយប្រវត្តិព្រះពោធិទី2សួរចាំលើពុតថកាច់បាទបាទសូមអញ្ជើញសួរច្បាស់ខ្លាំងសូមឆ្លើយប្រវត្តិពោធិព្រឹកអូនសូមចាប់ផ្លឹកសួយបន្តិចពោធិព្រឹកអូនសូមចាប់ផ្លឹកសួរបន្តិចព្រះបរមពោធិព្រឹកតើដូចមកដេចនឹងពុតតកាច់មានប៉ុន្មានម៉ាអើយសួរនេះនៃឆ្លើយរួចហើយត្រមអាចារ្យទុនលមមឆ្លើយមកដេចបាទនិងអ្នកឆ្លើយរួចហើយត្រមអាចារ្យទុនលមមឆ្លើយមកដេចបានលប់ចុងលប់ឡើងបង្វែកដានបើចេះស្មានស្មានបានត្រឹមស្មើប្រាប់អរំពុរិព្រឹកនឹកបត់បែបសូមឆ្លើយសង្ខេបតាមដំណើរប្រាប់អរំពុរិព្រឹកនឹកបត់បែបសូមឆ្លើយសង្ខេបតាមដំណើរឈើនេះពិសេសហើយប្រសើរដំណើរមានដូចតទៅនេះឈើនេះមានកូនពូនជាចៅដូចឈើក្រៅក្រៅដែលតាមរេះលែកត្រង់លក្ខណៈនៃឈើនេះតាមការត្រិះរិះឲ្យឃើញថាកាលដែលព្រះអ
អង្គគង់ពីក្រោមអើយបានត្រាស់យ៉ាងព្រមដូចប្រាថ្នាកាលដែលព្រះអង្គគង់ពីក្រោមបានត្រាស់យ៉ាងព្រមដូចប្រាថ្នាសម្មាសម្ពុទ្ធិញាតណាជាបឋមមាថាពលឹកគេបានហៅឈ្មោះពីរស់សំគឺប្រាក់បរមហាពោធិព្រឹកលក្ខណៈខុសប្លែកគេសន្ធឹកទាំងមេឃទាំងស្លឹកពេលខ្យល់ផាត់ទៅលូតលាស់អស់កាល35ឆ្នាំកំពុងយើងចាំ50ហាត់ទៅលូតលាស់អង្ការ35ឆ្នាំកំពុងយើងចាំ50ហាត់មានមណ្ឌលមូលដូចជាឆាត់ស្លឹកក្រាស់ខ្យល់ផាត់មិនឃើញថ្ងៃពិសេសប្រពុតទីបង្ការតះទាយបន្តច្រើនអង្គក្រៃ24ព្រះអង្គ4សង្ខៃកំរៃ100000កាប់កាលព្រះព្រះនាមសមណគោតំបានត្រាស់ផងហើយជាកថាមានព្រះព្រះនាមសមណគោតំបានត្រាស់ផងនៅក្រមមលុពោល្អមាត់ម៉ងទេសនាចំឡងសัตว์ដល់ត្រើយនេះសូមសង្ខេបបែបខ្លីៗនៅស្រីបានស្ដាប់ចាប់បានហើយពុទ្ធកិច្ចទាំង5ចាំខ្ញុំឆ្លើយបង្ហើយត្រង់ឃ្លាចិត្តនឹងឃ្លាទៅចាខ្ញុំចាំស្ដាប់ហើយលោកអាចារ្យរយៈ49ថ្ងៃគាត់អើយប្រពុតត្រង់សោយវិមុតតិជាទៅសាប9ថ្ងៃគត់ពពុតត្រង់សោយវិមុតតិជាតិរួចហើយព្រះអង្គក៏ចាក់ក្លៀតក្មៃក្មេតអំពីសត្តមហាឋានត្រង់ទៅបំពេញពុទ្ធកិច្ចដោយបានសម្រេចលោកអង្វសានទាំង5កំណត់ប្រកាសឲ្យបានសូមធ្វើសន្និដ្ឋានឆ្លៃកាត់កាត់ទី1ឬសៀលព្រះសូរិយាសម្ដែងទេសនាប្រោះបរិស័ទនៅពេលពលុបប្របារម័តប្រទៀនអវាទពិខុងផងអូនអាប់ផងហើយមិនខ្លាំងគ្រៀតទេបងតាលអត្រៀតដងបស្នាអើយពពួកទេវតាច្រើនកន្លងអង្គបស្នាពពួកទេវតាច្រើនកន្លងទៀបលឺបំភ្លេចប្រាក់ច្បាំងច្បងមើលលិស័យផងសัตว์គួប្រោះពេលព្រឹកប្រអងយាងបិណ្ឌបាតឲ្យសัตว์ញើទៀនមានសន្តោ45វសាពុំមានខុសឬក៏ចន្លោះមួយឡើយណាមាត5សូមអូនចំណាំកត់ឲ្យហើយអើយអូនចាំឲ្យបងនេះគឺពុទ្ធកិច្ចដែលមាន5សូមអូនចំណាំកត់ឲ្យហើយទុកយូរកុំភ្លេចនឹងកុំខានឡើយចង់ចាប់បង្ហើយសូមផ្ដាំអូនជំរ
ៀបសួរលោកអាចារ្យស្មារតីទោសនុនជីលោកអាចារ្យបានរៀបរាប់អំពីប្រវត្តិពោធិព្រឹកម្បាញមិញអូនស្ដាប់មិនចង់ឃ្លាតទេណាបងហៅលោកអាចារ្យមកនិយាយអូនអាចារ្យតែចឹងវិញច្រឡំមកសំមាទោសសំមាទោសក៏ឆែមកាត់ឆ្លលនេះលោកអាចារ្យសុំសួរមកកឆាត់ឆាត់ចាលោកអាចារ្យសុំសួរបន្តិចទៀតបានទេសួរមិនទៅខ្ញុំឆ្ងល់អំពីហេតុអីបានជាគេធ្វើពិសាបូជាលោកអាចារ្យឆ្ងល់រឿងហ្នឹងចាតដល់ខែពិសាពេញបារមីហ្នឹងគេធ្វើបន់ណៃណាបងពិសាបូជាណាឆ្ងល់រឿងហ្នឹងមិនសូវដឹងទេដល់ទៅសួរតវ៉ាន់នេះតអើកនឹងអីអញ្ចឹងទេបងសួរតាលោកអាចារ្យហ្នឹងអាចារ្យឈៀងហ្នឹងអើយនិយាយលេងទេដូនជីហើយបានគេធ្វើបន់ពិសាបូជាហ្នឹងខ្ញុំសុំជម្រាបឲ្យច្បាស់ណាចាព្រោះអីព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ប្រសូតក៏ថ្ងៃនឹងថ្ងៃពីបរមីនឹងណាចាចាហូចព្រះអង្គបានត្រាស់ដឹងក៏ថ្ងៃនឹងអូហើយព្រះអង្គបរិនិព្វានទៅវិញនោះក៏ថ្ងៃនឹងដែរបានជាណែពុទ្ធបរិស័ទយើងទាំងអស់ហ្នឹងប្រົບធ្វើបុណ្យពិសាបូជាហ្នឹងគឺថាគឺរឿងរ៉ាវដូចខ្ញុំប្រាប់អញ្ចឹងណាអូអស្ចារ្យណាស់លោកអាចារ្យខ្ញុំឡើងព្រឺសំបោតែម្ដងណាមើលសំស្ទៀមបន្តិចមើលដូនជីដឹងស្អីទេលោកអាចារ្យបើថានេះទៅលេងវត្តភ្នំមួយជុំពីរហ៎លោកអាចារ្យខ្ញុំលាសិនហើយណាជើងចាស់លោកអាចារ្យអត់មានអាឡោះអាឡៃអីទេអីអូមានបន្តិចតួចចឹងដែរណាចាបើអញ្ចឹងសុំបន្តិចទៅណាបងព្រះអង្គហើយប្រសូតចេញចាកហាប់ទីថ្ងៃពេញហើយបរមីល្អថ្ងៃខ្លាត្រូវត្រង់ឆ្នាំចោចាខែពិសាខណាថ្ងៃសុខច្បាស់ថ្ងៃពុទ្ធណាយពិសាខពេញបរមីជាថ្ងៃហើយទទួលអ្នកធំបាយ៉ាក្នុងឆ្នាំរកាត្រង់បាថាប្រាក់